សួស្តីប្រិយមិត្តសម្រាយរឿងទាំងអស់គ្នាកុំឲ្យខាតពេលយូរយើងចូលមកកាន់ការសម្រាយរឿងទាំងអស់គ្នាចូលមកដល់កន្លែងនេះវិញចិនមិនព្រមណាំសឹបនៅទេទោះបីជាប៉ុន្មានថ្ងៃក៏ដោយពេលនោះតាមក៏និយាយថាយើងសុំអង្វរែងទោះឲ្យយើងលុតជង្គង់ឯងនៅពេលនេះក៏បានព្រោះមិនចង់រំខានឯងទេវើយតែយើងតច្រកហើយណាផ្ទះណាំស៊ីបនៅឆ្ងាយពិបាកទៅរៀនពិបាកទៅធ្វើការទៅធ្វើឲ្យពិបាកដល់ឯងទៀតថែមទាំងដល់ថ្ងៃដែលរឿងត្រូវថតថែមទៀតចិនក៏បាននិយាយថាអញ្ចឹងជួសន្តាគារឲ្យក្មេងឯងនៅទៅព្រោះក្រុមហ៊ុនណៃឥឡូវល្បីចង់ស្លាប់គ្រាន់តែចំណាយលុយលើក្មេងម្នាក់គ្រាន់តែកំតិចលុយទេតាមក៏បានតបវិញថាឯងឈួតមែនណាំសឹបគេជាមនុស្សដែលគេស្គាល់ច្រើនបើគេឃើញណាំសឹបចេញចូលសន្តាគារញឹកញាប់វាคล้ายទៅជារឿងមិនល្អចិនក៏បាននិយាយថាចុះផ្ទះឯងតាមបាននិយាយថាមុនដំបូងក៏គិតអញ្ចឹងដែលផ្ទះយើងនៅឆ្ងាយជាងផ្ទះណាំសឹបទៅទៀតចិនក៏បាននិយាយថាយើងមិនដែលស្និទ្ធស្នាលជាមួយណាំសឹបទេហើយណាមួយយើងត្រូវការពេលផ្ទាល់ខ្លួនដើម្បីត្រូវធ្វើការនៅផ្ទះថែមទៀតតាមនឹងណាំស៊ីបនៅតែអង្វរចិនដើម្បីឲ្យចិនព្រមនៅជាមួយមិនថាចេញថ្លៃភ្លើងបោះសម្អាតផ្ទះធ្វើអាហារគឺណាំសឹបរាប់រងទាំងអស់ចុងក្រោយចិនក៏ព្រមណាំសឹបនៅជាមួយរយៈពេល1ខែពេលព្រឹកឡើងណាំសិនក៏បានក្រោកពីព្រលឹមដើម្បីធ្វើអាហារពេលព្រឹកសម្រាប់ចិននៅពេលដែលចិនក្រោកឡើងចិនក៏បានឃើញបន្ទប់មានសភាពរៀបរយព្រមទាំងមកជាមួយនឹងអាហារពេលព្រឹកថែមទៀតហើយចិនក៏បានសួរណាំសឹបថាតើឯងទៅសាកលវិទ្យាល័យដោយរបៀបណាណាំសិនក៏បាននិយាយតាក់ស៊ីទេគឺជាឡានក្រុងទៅចិនក៏បានតបវិញថាមិនបាច់ទេងូតទឹកឲ្យហើយទៅចាំយើងជូនទៅនៅពេលនោះណាំសឹបធ្វើទុកមុខស្រឡំកម្មហើយណាំសឹបបានសួរចិនថាពិតឬអត់ចិនក៏បាននិយាយថាហេតុអ្វីយើងនិយាយមិនពិតចិនក៏បាននិយាយថាចឹងទៅក្រៀមខ្លួនទៅប្រញាប់ទៅរៀនហើយក៏បាននិយាយទៀតថាឯងមិនបាច់ធ្វើល្អដល់យើងថ្នាក់នេះក៏បានព្រោះយើងនឹកឃើញដល់តាមទេយើងគ្រាន់តែចង់ឲ្យឯងរស់នៅតាមរបៀបឯងមិនរំខានយើងបានហើយស្ដាប់បានអត់ណាំសឹបក៏យល់ព្រមនៅតាមក៏បានផ្ដាំណាំសឹបផងថាស្អែកថ្ងៃត្រង់យើងត្រូវទទួលវានាំទៅត្រៀមឈុតថតនៅពេលនោះចិនជាងបានក្រោកហើយស្របពេលដែលណាំសឹបចេញពីបន្ទប់ចិនក៏បានស្រឡាំងកម្មមើលណាំសឹបមួយសន្នទោះដោយសារណាំសឹបដោះឲ្យចេញពីបន្ទប់ហើយណាំសឹបក៏បានសួរចិនថាក្រោកហើយមែនចិនក៏បានតបថាក្រោកមួយសន្ទុះហើយខ្ញុំទៅរកអីញ៉ាំណាំសឹបក៏បានតបថាអញ្ចឹងខ្ញុំទៅដែរចិនក៏បានសួរទៅណាំស៊ីបវិញថាចុះហែងមកតាំងពីអង្ការណាំស៊ីបបានតបវិញថាមកមួយសន្ទុះធំហើយចិនបានសួរវិញទៀតថាហេតុអ្វីមិនរកអីញ៉ាំណាំស៊ីបបានតបវិញថាព្រោះខ្ញុំចាំញ៉ាំជាមួយចិនបានសួរវិញថាឯងចាំធ្វើអីយើងប្រាប់ហើយតើពេលវេលាធ្វើការរបស់យើងអត់ដូចអ្នកផ្សេងទេពេលឯងឃ្លានឯងទៅរកញ៉ាំមុនទៅហើយចិនបាននិយាយថាទៅឲ្យស្រួលបួលផងណាំសិនបាននិយាយថាចិនអៀនមែនចិនក៏បានតបវិញថាអៀនមួយយកស្អីយើងឲ្យឯងនៅតាមសបាយមិនមែនមានន័យថាឯងដើរដោះឲ្យពេញនឹងបានទេណាំស៊ីបបានសួរចេញថាចិនអត់ពេញចិត្តមែនរៀងខ្ញុំល្អសឹងអីចិនបានតបវិញថាមិនបានអត់ចូលចិត្តទេណាំសិនបានតបវិញថាអញ្ចឹងមានន័យថាពេញចិត្តចិនបានតបទៅវិញថាឯងចង់ដឹងធ្វើអីថាយើងពេញចិត្តឬមិនពេញចិត្តនេសិនក៏បានតបទៅវិញថាខ្ញុំចង់ធ្វើជាតួសម្ដែងដែលស័ក្តិសមជាងគេសម្រាប់លោកចិនក៏បានតបទៅវិញថាលើហើយទៅចង់ញ៉ាំអីក៏ញ៉ាំក៏ឆាប់ទៅរើសទៅណាំសឹបបានតបទៅចិនវិញថាខ្ញុំមិនដឹងខ្ញុំអីចិនក៏បាននិយាយថាចាំយើងរើសឲ្យក៏បានយោងទៅតាមសាច់ដុំដែលឯងបង្ហាញមុននេះគួរតែញ៉ាំរបស់ដែលគ្នាចិត្តខ្លាំងណាំសឹបបានសួរទៅចិនវិញថាចាំខ្លួនខ្ញុំបានមែនអត់បានចិនបានតបវិញថាចាំបានតើចិនក៏មានន័យថាយើងអត់បានតាំងចិត្តចាំវាទេប៉ុន្តែយើងចង់ចាំវាណាំសឹបបាននិយាយថាខ្ញុំចំអន់លេងទេប៉ុន្តែអានេះវាផុតកំណត់ហើយណាចិនបាននិយាយថាញ៉ាំទៅវាមិនទាន់ផុតកំណត់ទេណាំស៊ីបក៏បានអរគុណចិនរើសម្ហូបមួយសន្ទុះស្រាប់តែមានបងស្រីម្នាក់បានមកសួរណាំសឹបថាអូនឯងជាតារាសម្ដែងម៉ែណាំសឹបបាននិយាយថាបងឯងចាំមនុស្សខុសហើយព្រោះមានមនុស្សចាំខ្ញុំខុសជាច្រើនគាត់ក៏បានសួរនឹងស៊ីថាទើបរើមកនៅថ្មីមែនណាំស៊ីបបានតបទៅវិញថាខ្ញុំទើបរកមកនៅជាមួយសង្សារថ្មីនេះចិនក៏បាននិយាយទៅកាន់ណាំសឹបថានេះហែងនិយាយអ្វីនឹងបានប្រឹងនិយាយចេញទៅណាំសឹបបានតបទៅវិញថាខ្ញុំនិយាយឲ្យគាត់ជឿបើមិនមែនខ្ញុំត្រូវនៅទីនេះទៀតតែបើពួកគេដឹងថាជាខ្ញុំរឿងតូចនឹងคล้ายទៅជារឿងធំមិនខានចិនបានតបទៅវិញថាចុះខ្ញុំលោកឯងនៅទីនេះតែមួយខែតែយើងត្រូវនៅទីនេះរហូតវើយស៊ីបក៏បាននិយាយវិញថាក៏មិនឃើញកើតអីឡើយស៊ីបបានសើចចិនក៏បាននិយាយថាឯងសើចអីបាននិយាយថារាន់តែត្រេកអរចិនបានតបទៅវិញថាសប្បាយចិត្តក្បាលឯងអីស៊ីបបាននិយាយថាខ្ញុំត្រេកអរនៅពេលដែលចិននិយាយមកខ្ញុំឡើងដូចអ្នកស្និទ្ធស្នាលដែលខ្ញុំបែបនឹងនោះអីចិនសួរថាបែបណាបែបដែលយើងហៅឯងអាស៊ីបមែនស៊ីបក៏បានតបទៅវិញថាបានខ្ញុំមិនចង់ឲ្យលោកទើសទាល់នៅពេលដែលនៅក្បែរខ្ញុំចង់ឲ្យស្និទ្ធស្នាលគ្នាជាងនេះចិនបាននិយាយថាអញ្ចឹងឯងមកទៅសឹបបាននិយាយថាបើលោកសំណូមពរបែបនឹងខ្ញុំក៏អត់ថាអីដែរពេលនោះចិនបានជេរស៊ីបថាអាឡាប់អាក្របីអាវែងអាតារាអាលឺគឺអាស័តពេលនោះបងស្រីដែលនៅខ្មែរនោះក៏បានងាកមកមើលគេទាំងពីរហើយចិនក៏បានសុំទោសហើយស៊ីបក៏បាននិយាយថាសុំទោសចំនួនសង្សារខ្ញុំផងចិនក៏បាននិយាយថាអីទៀតហើយស៊ីបបាននិយាយថាមកពីចិនជេរខ្ញុំធ្វើឲ្យខ្ញុំអាចស្និទ្ធស្នាលជាមួយចិនច្រើនជាងនេះខ្ញុំក៏ព្រមចិនបាននិយាយថាអញលើសចុះហេតុ
វីមិនព្រមហៅយើងថាបងវិញស៊ីបបាននិយាយថាព្រោះខ្ញុំមិនចង់ហៅលោកថាបងនឹងណាចិនបានន័យថាចុះពេលណាបានឯងហៅស៊ីបបាននិយាយថានៅពេលដែលខ្ញុំស្និទ្ធស្នាលជាមួយលោកជាងនេះខ្ញុំនឹងបដូរពាក្យហៅចូលមកដល់កន្លែងវិញចិនបានអង្គុយសេសាច់រឿងមួយសន្ទុះស្រាប់តែតាមបានទេមកគ្របឲ្យមើលពីសម្លៀកបំពាក់ថតរឿងរបស់ណាំសឹបហើយណាំសឹបក៏សួរចិនបានអីញោមនៅហើយណាំសឹបក៏បានផ្ដាំទៅចិនថាម្ហូបនៅក្នុងទូទឹកកកកុំភ្លេចញោមអីផងកុំឲ្យឈឺហើយក៏បានផ្ដល់កម្លាំងចិត្តឲ្យចិនដើម្បីនិពន្ធរឿងថែមទៀតមើលទៅសឹបហាក់បីដូចជាបារម្ភចំពោះចិនពេលនោះធ្វើឲ្យចិនស្រមើស្រមៃម្នាក់ឯងចូលមកដល់កន្លែងនេះវិញតាមបានជួបធីហ្វៃនៅបន្ទប់តែងខ្លួនហើយក៏បាននិយាយគ្នាមួយសន្ទុះតាក់ទងទៅនឹងតាមហើយនឹងចិនគិតថាពួកមានចិត្តស្រឡាញ់គ្នាតែតាមបានប្រាប់ទៅធីហ្វៃវិញថាមិនមែនទេគ្រាន់តែជាមិត្តផាចាស់ហើយធីហ្វៃបានតបទៅតាមវិញថាមិនបាច់លាក់ទេគ្រាន់តែមើលក៏ដឹងហើយធីហ្វៃបានសួរអំពីម្សៅលាបមុខនេះតើវាប្រើល្អដែរឬទេតាមបានតបទៅធីហ្វៃវិញថាវាប្រើល្អណាស់ស្បែកប្រតិកម្មក៏ប្រើបានដែរធីហ្វៃបានឃើញក្រែមលាបមាត់ស្អាតក៏ពឹងឲ្យតាមលាបមាត់ឲ្យបន្តិចតាមបានតបទៅវិញថាតើវាល្អដែរឬហើយធីហ្វៃបានតបទៅវិញថាវាមិនអីទេអ្នកផាត់មុខចេញទៅរើអស់ហើយពេលនោះធ្វើឲ្យគេទាំងពីរអៀនគ្នាជាខ្លាំងហើយធីហ្វីក៏បានចាប់មុនតាមដើម្បីជូនខ្លាំងពេលនោះតាមបានសម្លឹងមើលមុខធីហ្វៃមិនដាក់ភ្នែកហើយបើសួរធីហ្វៃថាយ៉ាងម៉េចដែរធីហ្វៃបានតបទៅតាមវិញថាពាក់សក់តែបន្តិចចេញស្រីតែម្ដងនៅពេលដែលកំពុងញ៉ាំអីចិនបានសួរសឹបថាចិត្តដល់ថ្ងៃបើកថតរឿងហើយតើឯងចាំប៉ារ៉ូបានខ្លះហើយនៅសឹបបានតបវិញថាខ្ញុំបានអានខ្លះហើយនៅតែអត់ទាន់បានសងនៅឡើយនៅតាក់តិចតួចលើតួអង្គហើយសឹបបាននិយាយទៀតថាពេលត្រឡប់ទៅបន្ទប់តើលោកអាចធ្វើជាតួសម្ដែងប៉ារ៉ូជាមួយខ្ញុំបានដែរឬទេហើយចិនបាននិយាយថារឿងសម្ដែងអានប៉ារ៉ូអីអស់នឹងយើងដូចអត់ជំនាញទេមួយវិញទៀតសរសេរខ្លួនឯងអានខ្លួនឯងមើលទៅវាដូចចម្លែកស៊ីបបានតបវិញថាចិនត្រឹមអានត្រង់កន្លែងត្រូវតបខ្ញុំក៏បានដែរមិនបាច់សម្ដែងស្អីទេចិនបាននិយាយថាអានធម្មតាអញ្ចឹងឯងអាចសំប៉ារ៉ូបានដែរមែនសឹបបានតបវិញថាមិនអីទេចិនត្រឹមអានធម្មតាក៏បាននៅពេលដែលចូលមកដល់បន្ទប់ភ្លាមចិនក៏បានត្រៀមខ្លួនសម្រាប់ប៉ារ៉ូជាមួយនឹងសឹបពេលណាំស៊ីបបានទីងមាត់ចិនធ្វើឲ្យចិនឈឺចិនបាននិយាយថាអញត្រូវលេងដល់ថ្នាក់នឹងមែនត្រឹមអានប៉ារ៉ូគុនក៏បានដែរទេដឹងស៊ីបក៏បានតបទៅវិញថាត្រឹមអានមិនដូចជាការសម្ដែងសំទេហើយត្រូវធ្វើឲ្យដូចពិតពេលចូលថតគុនក៏អត់ចង់ឲ្យរញ៉េញ៉ៃផងចិនបាននិយាយវិញថាអញសំដល់ថ្នាក់នេះវាលេងដូចពិតហើយណាឲ្យយើងលេងប៉ារ៉ូពិតហើយណាស់នេះមិនកើតទេស៊ីបបានតបទៅវិញថាខ្ញុំសម្ដែងម្នាក់ឯងក៏បានលោកចិនគ្រាន់តែអានធម្មតាអូខេអត់ចិនបាននិយាយថាសម្ដែងម្នាក់ឯងងឺប្លែកសឹងស្លាប់សឹបបានតបទៅវិញថាឬលោកចង់លេងជាមួយដែរចិនថាអត់ទេសឹបក៏បាននិយាយទៅវិញថាត្រឹមអានធម្មតាក៏បានពេលនោះចិនក៏យល់ព្រមនៅពេលដែលសម្ដែងនោះស៊ីបបានចាប់មាត់របស់ចិនត្រង់កន្លែងប៉ារ៉ូថើបហើយចិនបាននិយាយថានេះគឺជាឈប់ថើបណាឯងចង់សម្ដែងបែបនេះដែរមែនទេស៊ីបបាននិយាយទៅវិញថាលោកខ្វល់អំពីរឿងថើបមែនទេចិនបាននិយាយថាយើងអត់បានថាអីទេតែត្រូវថើបមែនទែនទៀតមែនសឹបបាននិយាយថាដល់ពេលថតយ៉ាងណាខ្ញុំតែត្រូវថតជាមួយតួសម្ដែងប្រុសដែរនឹងចិនបានតបទៅវិញថាព្រោះយើងមិនមែនជាអ្នកសម្ដែងនោះអីហើយសេអ៊ីបបានសួរចិនថាការពេកដែលលោកចិនសរសេររឿងនឹងលោកមានអារម្មណ៍យ៉ាងណាខ្លះដែរដែលខ្ញុំចង់សម្ដែងជាមួយអ្នកព្រោះខ្ញុំចង់ដឹងថាលោកមានអារម្មណ៍បែបណាបើលោកចិនខ្វល់ខ្វាយអំពីរឿងថើបក៏មិនបាច់ក៏បានដែរគ្រាន់តែអធិប្បាយឲ្យគេស្ដាប់ក៏បានព្រោះខ្ញុំមិនចង់ធ្វើឲ្យលោកពិបាកចិត្តដូចគ្នាចិនបាននិយាយថាអើថើបក៏ថើបត្រឹមតែថើបអត់មានកើតអីផងនឹងយ៉ាងណាយើងសរសេរឈុតឆាកនេះខ្លួនឯងនឹងពេលនោះស៊ីបបាននិយាយថានៅក្នុងប៉ារ៉ូលោកត្រូវតែភ្ញាក់ផ្អើលតែនៅពេលនេះលោកចិនបិទភ្នែកក៏បានដែរពេលនោះចិនក៏ទទួលបានអារម្មណ៍មួយដែលធ្វើឲ្យចិនបានយកអារម្មណ៍នោះទៅដាក់នៅក្នុងសាច់រឿងរបស់ខ្លួនថាបូមាត់របស់គេប៉ះជាមួយនឹងបូមាត់របស់ខ្ញុំយ៉ាងយឺតធ្វើឲ្យខ្ញុំមានអារម្មណ៍ថាកក់ក្ដៅរោរៀលថែមទាំងទន់ល្មើយទៀតពេលមាតាគេបានប៉ះមកខ្ញុំគាំងហើយខ្លួនឡើងប្រឹងលែងចង់កម្រើកបានដូចមានចិត្តនារងចាំភាពភ្ញាក់ផ្អើលខ្ញុំមានអារម្មណ៍ស្រាវស្រាវប្លែកពេលកើតរឿងខ្ញុំមានអារម្មណ៍ថាខួរក្បាលទទេស្អាតតែមុខឡើងក្រហមទុំធ្វើយ៉ាងណាខ្ញុំមានអារម្មណ៍ថាដូចដកដង្ហើមមិនកើតតែទោះយ៉ាងណាក៏មិនអាចបំបែកចេញដូចខ្លាចថានឹងអាចត្រូវដកដង្ហើមចេញពីតួអង្គរបស់ខ្លួនកំពុងសម្ដែងនឹងអរគុណសម្រាប់ការទស្សនាកុំភ្លេចចុច Like Share និង Subscribe ឲ្យផងបាទសូមអរគុណ